បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នានៅក្នុងបណ្ដាញសង្គម Facebook ឬនៅតាម Page ឬ Channel YouTube បាទនៅពេលនេះខ្ញុំបាទខ្ញុំស្រួលចង់បង្ហាញអំពីរថយន្តថ្មីទៀតហើយគឺមកដល់គឺរថយន្ត Lexus បាទ Lexus បាទ Lexus 335បាទពុកម៉ែបងប្អូននៅពេលនេះខ្ញុំបង្ហាញអារម្មណ៍ដល់ពុកម៉ែបងប្អូនទាំងអស់គ្នាទៅមើលរថយន្ត Lexus 05បាទអរគុណច្រើនបាទโอเคហ្នឹងហើយអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នានៅពេលនេះខ្ញុំបង្ហាញនៅរថយន្ត Lexus 05បាទ Lexus 05បាទពណ៌ទឹកប្រាក់បងប្អូនពុកម៉ែបងប្អូនទាំងអស់គ្នាពណ៌ទឹកប្រាក់បាទស៊ីនមួយជុំបាទពុកម៉ែបងប្អូនស៊ីនមួយជុំស្អាតមូលឡាននេះបាទបងប្អូនពុកម៉ែបងប្អូនទាំងអស់គ្នាមូលបាទឡាននេះមូលស្អាតបាទស្អាតមែនតើបាទមើលសាច់ឡានមួយជុំបាទបង្ហាញអារម្មណ៍ពុកម៉ែបងប្អូនអស់គ្នាមកមើលមកជុំនៃរូបភាពឡានយើងទាំងមូលបាទហើយឡាននេះតម្លាក់មកអត់មានបាទបាញ់ថ្នាំទេគឺស្អាតចឹងតែម្ដងបាទយើងមកដល់គ្រាន់តែបាទពូលាបាទលាងទឹកគឺស្អាតតែម្ដងបាទស្អាតតែម្ដងឡានស្អាតស្អាតហើយឡានយើងថ្មីបាទកង់ថ្មីទាំង4ពុកម៉ែបងប្អូនអស់គ្នាបាទកង់ថ្មីទាំង4មកកង់អ่ะបាទកង់ថ្មីទាំង4ហ្មងមកស្អាតហ្មងឡានស្អាតបាទពុកម៉ែបងប្អូនអស់គ្នាអាចមើលបានបាទនេះជាគៀងបាទជាគៀងភ្លឺចែសបាទភ្លឺចែសមកឆ្ងាញ់មកឡាននេះស្អាតពុកម៉ែបងប្អូនអស់គ្នាបាទបាទកង់ថ្មីនេះកង់ខាងមុខបាទកង់ខាងមុខបាទយើងថ្មីបាទពុកម៉ែបងប្អូនអស់គ្នាខ្ញុំមកបង្ហាញនៅតាប់លោខាងក្នុងបាទហើយឡាននេះ05នេះធម្មតាបាទធម្មតាទេបាទធម្មតាបេះធម្មតាគឺឡានអត់ពូទេតែឡាននេះខ្ចីពុកម៉ែបងប្អូនខ្ញុំមានសាច់ដែកសាច់ដែកបាទសាច់ដែកមកអែមកមកអែមកសាច់ដែកភ្លឺស្អាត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 អូស្អាតអាខាងក្នុងខ្មៅបាទខាងក្នុងខ្មៅសេរីទៅនើបណាឡានសេរីទៅនើបឡានសេរីទៅនើបហ្មងបាទឡានសេរីទៅនើបគឺខ្មៅយ៉ាងស្អាតចឹងបងពុកម៉ែបងប្អូនគ្នាមើលប្លុកម៉ាស៊ីនបាទមើលប្លុកម៉ាស៊ីនមកស្អាតអូឡាននេះស្អាតមែនតើពុកម៉ែបងប្អូនអស់គ្នាបាទបើចាប់អារម្មណ៍ទេអាចធ្វើការតាក់ទងមកបាទបាទអាចខលមកបានតាមលេខដែលយើងដាក់នៅខាងលើបាទស្អាតមែនតើពុកម៉ែបងប្អូនអស់គ្នាមើលខាងក្នុងហើយតានាថាឡានយើងអត់បុកបាទអត់បុកអត់ច្រេះបាទអត់កាត់តអត់ស្ងោរដូរពណ៌ទេបាទតានាថាឡានយើងមកមូលមើលសាច់ដែកពុកម៉ែបងប្អូនមើលកង់ខាងក្រោយបាទកង់មើលកង់បាទស្អាតមែនតើមកកង់ថ្មីទាំង4ណាបាទបញ្ជាក់កង់ថ្មីទាំង4បាទហើយបញ្ជាក់មួយទៀតឡានយើងអត់បុកទេបាទបញ្ជាក់មួយទៀតគឺអត់បុកទេឡានយើងបាទនេះនាំមកមើលខាងក្រោយបាទនាំពុកម៉ែបងប្អូនទាំងគ្នាមកមើលខាងក្រោយបាទនេះសាច់ដែកខាងក្រោយបាទបាទបាទនេះសាច់ដែកខាងក្រោយណាបាទតានាថាឡានយើងមកស្អាតពុកម៉ែបងប្អូនទាំងគ្នាបាទឡើយខ្ញុំនាំឲ្យមកមើលខាងក្រោយមួយទៀតបាទនេះខាងក្រោយបាទខាងក្រោយអូអែមមកពុកម៉ែបងប្អូនទាំងគ្នាបាទអែមមកឡាននេះអែមមកស្អាតបាទឥឡូវនាំឲ្យមើលសាច់ដែកបាទបាទនាំពុកម៉ែបងប្អូនអស់គ្នាមកមើល
មកមើលខាងក្រោយបាទខាងក្រោយបាទអូយតានីថាមកស្អាតអូខេហ្នឹងហើយអត់អីទេអាខាងក្រោយដោះមិនបានឥឡូវយើងទៅតាមនឹងសិនបាទយើងមកមើលសកម្មភាពផ្សេងផ្សេងទៀតបាទសកម្មភាពផ្សេងផ្សេងទៀតបាទឡានយើងហ្នឹងហើយមកមកខ្ចីបាទពុកម៉ែបងប្អូនមកខ្ចីបាទកង់ក្រោយបាទកង់ក្រោយបាទនេះកង់ក្រោយណានេះនេះនេះកង់ក្រោយបាទឡានយើងស្អាតហើយបាទធានាថាមកមូលឡាននេះមកមូលឲ្យបាទមកមូលឲ្យបាទមកមូលឲ្យពុកម៉ែបងប្អូនមកមូលហើយបញ្ជាក់បងលក្ខខណ្ឌនៃការបងរំលោះនៅខាងរបស់យើងបងប្អូនអាចទិញបងជាលុយសុទ្ធក៏បានបាទទិញបងរំលោះក៏បានបាទលក្ខខណ្ឌងាយងាយពុកម៉ែបងប្អូនមានតែតាញៀនបានសភៅគ្រួសារសភៅស្នាក់នៅឬក៏លិខិតបញ្ជាក់ប្រាក់ខែបាទតាក់ទងនឹងយើងធ្វើការងារបើយើងរស់ស៊ីមានបតង់ឬពីកាយបត្រចំណូលចំណាយពុកម៉ែបងប្អូនអាចបងរំលោះបានជាមួយនឹងបាទក្រុមហ៊ុនរំលោះបាទអរគុណពុកម៉ែបងប្អូនទាំងអស់គ្នានៅពេលនេះខ្ញុំនាំពុកម៉ែបងប្អូនទាំងអស់គ្នាមកមើលប្លុកម៉ាស៊ីនខាងមុខម្ដងបាទប្លុកម៉ាស៊ីនខាងមុខហើយបញ្ជាក់ឡានយើងអត់ច្រេះទេបាទធានាបាទណែមកយកសាម៉ាស៊ីនណែមកស្អាតមកមកស្អាតមកអូអែមកថ្មីជ្រើងមកថ្មីជ្រើងពុកម៉ែបងប្អូនទាំងអស់គ្នាថ្មីជ្រើងតែម្ដងបាទថ្មីបាទសាច់ដៃអត់មានច្រេះទេពុកម៉ែបងប្អូនគ្នាបាទមើលភ្លឺចាស់បាទបាទភ្លឺចាស់មកសាច់ដៃតានីឲ្យបាទតានីឲ្យថាមកភ្លឺមកភ្លឺបាទមកភ្លឺមកភ្លឺពុកម៉ែបងប្អូនទាំងអស់គ្នាបាទអាចមកមើលបាទបាទនេះសាច់ដៃបាទនៅក្នុងក្លុកកលៀតម៉ាស៊ីនយើងតានីថាមកខ្ចីបាទអរគុណបាទនៅពេលនេះខ្ញុំចង់បង្ហាញអារម្មណ៍ពុកម៉ែបងប្អូនតែប៉ុណ្ណឹងបាទតែប៉ុណ្ណឹងអញ្ចឹងពុកម៉ែបងប្អូនមានចម្ងល់អីអាចខលសួរបាននៅលេខទូរស័ព្ទរបស់យើងហើយតកតងនឹងលក្ខខណ្ឌបងរំលោះមានសភៅគ្រួសារសភៅស្នាក់នៅលិខិតបញ្ជាក់ប្រាក់ខែឬតាញឹមបានប្តីពន្ធបើយើងមានជាហាងមានចំណូលក្នុង500ទៅ1000ដុល្លារយើងអាចបងរំលោះបានជាមួយនឹងរថយន្តលុចស៊ី303បាទអរគុណពុកម៉ែបងប្អូនអស់គ្នាបាទជូនពរជូនពររស់ស៊ីមានបានអស់គ្នាអរគុណ